និយាយមែនខ្ញុំឃើញនារីជាច្រើនណាពេលដែលមនុស្សប្រុសបង្ហាញថាគាត់មិនត្រូវការយើងមិនចង់បានយើងជាមួយជាមួយកំហុសមនុស្សស្រីធ្វើឬក៏មិនខ្លាចបាត់បង់យើងយើងនឹងខំប្រឹងត្រូគាត់គាត់គាត់ឲ្យគាត់ថែមទៀតយើងរំពឹងថាបងសម្លាញ់នឹងឃើញគុណតម្លៃយើងជាមួយជាមួយនឹងចង់បានយើងថែមទៀតទាំងគាត់ទុកយើង option សោះទាំងកង់សគួរសោះហើយយើងបាត់បង់រូបសម្ផស្សយើងលេងតែងខ្លួនទេអត់ពីព្រោះយើងចង់ផ្គប់គាត់ត្រូគាត់ឲ្យគាត់ឃើញយើងឬយើងថាយើងលះបង់ប៉ុណ្ណាជាការគាត់ថា និយាយសាកល្បងថាអូ you know យើងប្រហែលជាមានប្រុសតាមស្រឡាញ់ច្រើនថាអត់ទេខ្ញុំឲ្យអត់និយាយមួយណាគេស្រឡាញ់និយាយជាមួយបងមួយទេខ្ញុំស្រឡាញ់តែបងមួយទេហ្នឹងហើយយើងឲ្យភាពច្បាស់លាស់ទៅកាន់គាត់ពេកហើយហេតុអីបានជាយើងតែងតែកញ្ញាញ់សក់ហើយនឹងខកចិត្តឲ្យខកចិត្តព្រោះគាត់ដឹងថាអូគាត់បាច់ខំប្រឹងប្រែងទេព្រោះយើងកុំទៅណាចោលគាត់ដែរព្រោះយើងវាល្អពេកតែអ្វីដែលយើងមិនដឹងមនុស្សប្រុសទៅស៊ូនគាត់ដឹងថាយើងគាត់គ្រប់គ្រងយើងបាននៅក្រោមកណ្ដាប់ដៃយើងយកទៅណាអញ្ចឹងណា Yeah, game over. យើងនឹងខ្លាចជាកញ្ជះគាត់ខ្ញុំគាត់បំរើគាត់តនអាហារ ជាខ្ញុំបំរើស្អី you name it យើងនៅកញ្ញាញ់សក់អញ្ចឹងឯងអង្គុយទៀមទៀនហ្នឹងឯងរហូតដល់ថ្ងៃមួយបងប្អូនថា enough is enough យើងហ៊ានដើរចោលក្បាលគាត់ចោលឬបោះបង់គាត់ចោលឬក៏ធាក់គាត់ចោល you name it ស្អីក៏ដោយពេលដែលស៊ូនបងប្អូនហ៊ាន okay នឹងដើរចោលគាត់ណាអ្វីអ្វីផ្លាស់ប្ដូរទាំងអស់គាត់បែរជាខ្វល់ខ្វាយយើងបែរជាយកចិត្តទុកដាក់យើងបែរជាខ្លាចបាត់បង់យើងជាពិសេសពេលមនុស្សស្រីតែងខ្លួនស្អាតជាងមុនប្រុសប្រុសដទៃឲ្យចំណាប់អារម្មណ៍ច្រើនអ្នកណាដើរទៅកម្មវិធីជាមួយយើងជាមួយប្រុសតែងតែឲ្យចំណាប់អារម្មណ៍យើងមនុស្សប្រុសដឹងពេលយើងទៅណាគេប្រុសប្រុសមើលយើងច្រើនជាងគាត់ដឹងអញ្ចឹងគាត់ដឹងថាប្រុសប្រុសមើលគាត់យើងច្រើនចង់បានយើងគាត់ត្រូវខំប្រឹងប្រែងថែមទៀតព្រោះគាត់ខ្លាចបាត់បង់យើងតែប្រហែលយើងទៅកម្មវិធីអីយើងទុកបងសម្លាញ់យើងសម្រស់សម្ផស្សឡើងស្អាតហើយយើងនោះឡើងកាចាស់យកតែងខ្លួនអី you know ហើយគាត់ដឹងថាប្រុសណាក៏មិនមើលមុខយើងដែរអញ្ចឹងកុំខ្លាចបាត់បង់យើងក៏ប្រឹងប្រែងដើម្បីយើងទៀតបងប្អូនត្រូវដឹងថាមនុស្សភាគច្រើនតែងតែចង់បានអ្វីដែលគេចង់បានដែរ okay ទាំងគេទាំងយើងឃើញរបស់នឹងចង់បានមិនថាប្រុសថាស្រីអបប្រមាណថាប្រុសនឹង let it go ខ្លួនឯង go ហើយមនុស្សស្រីដឹងថាប្រុសនឹងមិនទៅណាចោលស្រីនឹងស្រីនឹងស៊ីចេះប្រុសដូចគ្នាគេឲ្យតម្លៃនឹងអ្វីដែលគេឃើញតម្លៃចង់បានដូចគ្នាមិនមែនពេលដែលយើងថាខ្ញុំមិនទៅណាចោលបងទេ you know បងធ្វើចរិតមិនចង់បានខ្ញុំក៏ខ្ញុំមិនទៅណាចោលបងដែរពេលដែលមនុស្សប្រុសមានអារម្មណ៍អញ្ចឹងណាគាត់នឹង walk all over យើងមើងងាយយើងស៊ីចេះយើង take យើង for granted សក់បែបយ៉ាងទាំងអស់ពីព្រោះគាត់ដឹងថាយើងអត់ទៅណាចោលគាត់គាត់ខ្លាចបាត់បង់យើងទេសក់ក្បាលយើងសិតផងមុខយើងផាត់អីផងពីព្រោះយើងឡៃផ្គប់បងពេលយើងឡៃបាត់បង់គាត់យើងបាត់បង់សម្ផស្សសម្រស់យើងអស់លីងហើយទៅណាដើរណាគេគ្មានប្រុសណាមើលមុខយើងផងព្រោះយើងអត់តែងខ្លួនអត់អីដល់ពេលទៅគាត់ដឹងថាគ្មានប្រុសណាយកយើងអញ្ចឹងគាត់មិនខ្លាចបាត់បង់យើងទេបងប្អូនឃើញទេព្រោះយើងអត់ take care ខ្លួនយើងជាមួយជាមួយយើងថែសារខ្លួនឯងជាមួយជាមួយចុះបើស្អប់ប្រមាថាគាត់ទៅណាអញ្ចឹងមានប្រុសប្រុសដទៃគេចង់បានយើងគាត់ដឹងថាយើងមាន option អ្នកឯងមិនគ្រប់ពីមកតម្លៃមានប្រុសដទៃគេឲ្យយើងអញ្ចឹងគាត់ត្រង់កតុយគាត់តែងតែ pay attention ទៅយើងយកចិត្តទុកដាក់យើងថែសារយើងផ្ដល់ឲ្យយើងព្រោះគាត់ដឹងថាយើងចាក់ចេញគ្រប់ពេលដែលគាត់ធ្វើភ្លីភ្លើតោះខ្លាយជានារីបែបហ្នឹងខ្ញុំបង្ហាញគាត់ថាអ្នកឯងល្អដាក់ខ្ញុំខ្ញុំល្អដាក់អ្នកឯងអ្នកឯងគ្រប់ខ្ញុំខ្ញុំគ្រប់អ្នកឯងអ្នកឯងភ្លីភ្លើដាក់ខ្ញុំកាលណាខ្ញុំ okay នឹងដើរចោលអ្នកឯងភ្លាមខ្ញុំអត់ខាតទឹកមាត់នឹងនិយាយដៅអ្នកឯងបញ្យល់អ្នកឯងព្រោះអ្នកឯងចាស់គ្រប់គ្រាន់ហើយយ៉ា user 30 40អស់ហើយអញ្ចឹង is no such thing ទៅអង្គុយបញ្យល់មនុស្សចាស់បើយើងអត់ដឹងថាខ្លួនឯងជានរណា យើងដឹងថាប្រុសកំតិចក៏យើងយកដែរឲ្យតែគេស្រឡាញ់យើងយើងដូចថា thirsty ឬស្រីឃ្លៀឧទាហរណ៍យើងស្រីឃ្លៀងក្តីស្រឡាញ់ខ្លាំងពេកដល់អញ្ចឹងប្រុសកំតិចឲ្យស្រោកំតិចឲ្យយើងឲ្យឆ្អឹងយើងគប់ឲ្យយើងអីក៏យើងអត់ទៅណាចោលគាត់ដែរព្រោះយើងខ្លាចបាត់បង់ពណ៌យើងស្រីឃ្លៀងនឹងស្នេហាយើងស្រឡាញ់គាត់ជាងស្រឡាញ់ខ្លួនឯងយ៉ាគាត់នឹងធ្វើស៊ីយើងហើយខ្ញុំនិយាយមែនគាត់នឹងធ្វើស៊ីបងប្អូនហើយរហូតទៅបងប្អូនចូលថាចេះគាត់ធ្វើស៊ីយើងកើតព្រោះយើងមិនអនុញ្ញាតយើងនឹងតែយើងជាមនុស្សស្រីម្នាក់សំបានទទួលតែ good treatment ទេតែគេធ្វើល្អដាក់យើងប៉ុណ្ណឹងធ្វើភ្លីភ្លើយើងដើរចោលព្រោះការដែលគេធ្វើមិនល្អធ្វើឲ្យយើងមិនអាចសប្បាយចិត្តនៅក្នុងជីវិតយើងបានដូចគ្នាជីវិតយើងបរាជ័យជាមួយជាមួយនេះដែលគេ treat មិនល្អយើងតែងតែកើតរោគវិបត្តិទឹកចិត្តបាក់ទឹកចិត្តអីសពបែបយ៉ាងទាំងអស់ចេញពីណាចេញពីភពដែលយើងអត់សប្បាយចិត្តរាល់ថ្ងៃហ្នឹងអញ្ចឹងរៀនទុកខ្លួនឯងស្រឡាញ់ខ្លួនឯងគ្រប់គ្រាន់ស្អីដែលមិនល្អចាក់ចេញកាលណារបស់ខ្ញុំច្បាប់មួយដែលខ្ញុំមានបង្កើតខ្លួនឯងពេលខ្ញុំអភិវឌ្ឍខ្លួនឯងខ្ញុំតែងតែប្រាប់ខ្លួនឯងថាចេះថាខ្ញុំចាក់ចេញគ្រប់ពេលវេលាដែលខ្ញុំមានអារម្មណ៍កន្លែងណាដែលខ្ញុំមានអារម្មណ៍ថាអត់មានសុវត្ថិភាពអត់មានភាពងាយស្រួលក្នុងការរូបខ្ញុំកន្លែងណាដោយការលំបាកដល់ខ្ញុំជាមួយមួយខ្ញុំចាក់ចេញភ្លាមហ្នឹងខ្ញុំអត់នៅតទៀតទេនឹងច្បាប់ដែលខ្ញុំចាមការខ្លួនឯងព្រោះខ្ញុំសំទទួលទៅអ្វីដែលល្អហើយដីសុករបស់ខ្ញុំវាថ្លៃជាងនេះទៅទៀត you know អត់មានការចរចាដូចគ្នានឹងខ្ញុំចែងច្បាប់មកការខ្លួនខ្ញុំចឹងមក ខ្ញុំដាក់ច្បាប់ខ្លួនខ្ញុំអញ្ចឹងមកតាំងពីហ្នឹងមកអូយជីវិតខ្ញុំស្រួលមែនទែនទោះអត់មាននរណាក្នុងលោក I don't care សំខាន់ខ្ញុំមានតែឯងមួយសេចក្តីសុខខ្ញុំពិតប្រាកដចប់ខ្ញុំមិនទៅដោយការមុនតែខាតហើយខ្ញុំប្រាប់បងប្អូនវីដេអូនេះខ្ញុំចង់ឲ្យបងប្អូននារីទាំងអស់នេះ wake up ខ្ញុំចង់ឲ្យបងប្អូនទាំងនេះ wake up ឈប់រស់នៅក្នុងអាភពមួយល្ងិតមួយយើងនោះត្រូគេដើម្បីគិតថាខំប្រឹងទៅដើម្បីគេស្រឡាញ់យើងវាអត់វាបានប្រើប្រាស់យើងតែប៉ុណ្្នឹង alright មិនថាត្រាក់ត្រងអីក៏ដោយអញ្ចឹងរៀនស្រឡាញ់ខ្លួនឯងគ្រប់គ្រាន់នឹងដែរជាងនឹងអ្វីដែលមិនស័ក្តិសមជីវិតបងប្អូននឹងផ្លាស់ប្ដូរជឿមិនជឿនេះជាការពិតចាហ្នឹងហើយសុខសប្បាយដល់គ្នាបងប្អូន bye bye.